បាទសួស្តីអ្នកទាំងអស់គ្នាអញ្ចឹងឥឡូវនេះយើងចូលដល់លំហាត់ទី16អញ្ចឹងលំហាត់ទី15យើងធ្វើវីដេអូផ្ដេកហើយលំហាត់ទី16នេះសូមធ្វើបញ្ឈរវិញ OK អញ្ចឹងលំហាត់ទី16របស់យើងនឹងគឺចំណុច A B C និង D ស្ថិតនៅលើរង្វង់បាទស្ថិតនៅលើរង្វង់ O បាទរង្វង់នេះគឺរង្វង់ O កាំ14សង់ទីម៉ែត្ររង្វង់មួយមានអង្កត់ផ្ចិត OA ហើយកាត់តាមចំណុច A P Q អូសំទោស A P O និង Q បាទយកតម្លៃនៃផាយស្មើនឹង22.7គណនាផ្ទៃក្រឡានៃផ្ទៃឆូតបាទយើងយើងមើលរូបទាំងអស់គ្នាយើងមានរង្វង់អាធំមួយហើយបន្តមកទៀតអឺដែលមានរង្វង់ធំនោះផ្ចិត O ហើយបន្តមកទៀតរង្វង់មួយទៀតដែលមានកម្មពីពីអូសំទោសគាត់ចិត្តវាគឺពីពី O មក A នេះណាស្មើនឹងកម្មស្មើនឹងកម្មនៃរង្វង់អាធំបាទគាត់ចិត្តអាតូចស្មើនឹងកម្មនៃរង្វង់ធំOK អញ្ចឹងបន្តមកទៀតបាទគេឲ្យយើងគណនាផ្ទៃក្រឡានៃផ្ទៃឆូតនេះអាផ្ទៃឆូតនេះអញ្ចឹងយើងគ្រាន់តែរកផ្ទៃក្រឡាធំហើយដកនេះដកផ្ទៃក្រឡារង្វង់អាតូចនឹងចេញមកបានហើយបាទអញ្ចឹងងាយទេលំហាត់នេះយើងដាក់ចម្លើយមកគណនាផ្ទៃក្រឡានៃរង្វង់ផ្ចិត O បាទអញ្ចឹងផ្ទៃក្រឡានៃរង្វង់ធំនេះដែលមានផ្ចិត O កន្លែងនេះណាបាទអញ្ចឹងតាមរូបមន្តផ្ទៃក្រឡានៃរង្វង់ផ្ចិត O គឺស្មើនឹងផៃគុណឲ្យ a លើកជាការ៉េបាទគេបានបាទផៃនេះស្មើ22ភាគ7នេះគេប្រាប់ថាផៃស្មើ22ភាគ7ហើយគុណឲ្យ a លើកជាការ៉េ a លើកជាការ៉េហ្នឹងគឺស្មើ14នេះកម្មវាស្មើ14សង់សង់ទីម៉ែត្រអញ្ចឹងវាលើកវាជាការ៉េមកបាទអញ្ចឹងកន្លែងនេះយើងបំបែកការ៉េមកស្មើ196ណាបាទឥឡូវយើងយក196នេះសម្រួលនឹង7ដាច់អញ្ចឹងយើងសម្រួលវាបាន28អញ្ចឹងយើងយក28ហ្នឹងគុណឲ្យ22នេះមកអញ្ចឹងចម្លើយស្មើនឹង616សង់ទីម៉ែត្រការ៉េ បាទអញ្ចឹងបន្តទៀតយើងផ្ទៃក្រឡានៃរង្វង់ដែលមានចិត្តដែលមានកត់ចិត្ត OA គឺអញ្ចឹងយើងរកនេះផ្ទៃក្រឡានៃរង្វង់អាតូចណាដែលមានកត់ចិត្ត OA ហ្នឹងបាទអញ្ចឹងរូបមន្តយើងមានហើយខាងលើនេះអញ្ចឹងយើងមិនបាច់ដាក់រូបមន្តមកទៀតទេយើងយើងរកផ្ទៃក្រឡានៃរង្វង់ដែលមានកត់ចិត្ត OA នេះស្មើនឹងបាទ22ព្រោះកន្លែងនេះគេប្រាប់ថាឲ្យផៃយកផៃស្មើនឹង22ភាគ7បាទហើយតគុណនឹងកម្មកន្លែងនេះគឺ អឺកម្ម14អឺកន្លែងរង្វង់តូចនេះ14នេះគឺជាអង្កត់ចិត្តវាអញ្ចឹងយើងយកអង្កត់ចិត្តចែកជា2ស្មើនឹង7អញ្ចឹងលើកវាជាការ៉េមកយើងបាន22ភាគ7គុណឲ្យ49បាទអញ្ចឹងពេលនេះយើងសម្រួលបានបាន7ណាអញ្ចឹងយើងយក22គុណឲ្យ7មកចម្លើយស្មើនឹង154សង់ទីម៉ែត្រការ៉េ OK អញ្ចឹងផ្ទៃក្រឡារង្វង់អាធំនេះក៏យើងរកឃើញហើយបាទនេះ ហើយផ្ទៃក្រឡារង្វង់តូចនេះក៏យើងរករកឃើញដែរដូច្នេះយើងយកអាផ្ទៃក្រឡារង្វង់អាធំនេះដកអាតូចចេញមកឃើញផ្ទៃក្រឡាអារង្វង់អាឆូតនេះហើយ OK អញ្ចឹងដូចនេះផ្ទៃក្រឡានៃផ្ទៃឆូតគឺបាទអញ្ចឹងយើងយកដឹងហើយយកអាធំនេះបាទយកអាធំហ្នឹងដកឲ្យនេះអាតូចនេះមកបាទអញ្ចឹងស្មើនឹង462សង់ទីម៉ែត្រការ៉េបាទឥឡូវនេះយើងរកឃើញហើយផ្ទៃឆូតណាផ្ទៃក្រឡានៃផ្ទៃឆូតគឺបាទ462សង់ទីម៉ែត្រការ៉េបាទអញ្ចឹងអរគុណច្រើននៅក្នុងលំហាត់ទី16មេរៀនទី17បានដល់ទីបញ្ចប់ហើយអញ្ចឹងយើងនឹងជួបគ្នានៅលំហាត់បន្តទៀតមេរៀនទី18បាទអរគុណជម្រាបលា។